បាទគោរពជំរាបសួរលោកយាយលោកតាអ៊ំពូមេងសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះខ្ញុំបានមកជួបលោកពូបាទលោកពូជួយជំរាបឈ្មោះឲ្យយាយតាបងប្អូនខ្ញុំបាទឈ្មោះជឹមជឿនក៏បានបងប្អូនជួយនៅក្រៅប្រទេសនៅខាងក្នុងប្រទេសក៏ដោយអីក៏ដោយសូមឥឡូវបានហើយបានចិត្តហើយហើយនៅបន្តិចទៀតហើយសូមឥឡូវខ្ញុំធ្វើបន្តិចទៀតហើយបានឡើងនៅហើយបាទថ្ងៃមុនខ្ញុំមកអត់ឃើញពូមកខ្ញុំម្ល៉េះទៅធ្វើការដឹងខ្ញុំមកអត់មានអត់ដឹងផងខ្ញុំមកតាថ្ងៃមុនខ្ញុំមកដល់អញ្ចឹងខ្ញុំឃើញដូចជាប្អូននៅនេះខ្ញុំប្រាប់ថាពូអត់នៅខ្ញុំថាឥឡូវមានប័ណ្ណរបស់ដែរបើអត់មានរបស់ណាត្រូវប័ណ្ណខ្ញុំឡើងខ្ញុំថតតាថតឲ្យយាយតាបងប្អូនមើលណាបាទអញ្ចឹងអ៊ំពូមីងលោកយាយលោកតាបាទផ្ទះរបស់លោកពូចឹមជឿនបាទដែលស្ថិតនៅភូមិកលែងគុលសង្កាត់ពុនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញដែលយាយតាបងប្អូនសប្បុរសជនបាទនៅជិតឆ្ងាយគាត់បានជួយតាមរយៈខ្ញុំមកឥឡូវនេះឃើញថាសមិទ្ធផលហ្នឹងគឺយើងស្ទើរតែថាសន្មតថាហើយនៅប៉ូលីថែមតិចតួចទៀតអាហ្នឹងយើងធ្វើឲ្យដាក់ថ្ងៃដើម្បីឲ្យលោកពូគាត់រៀបចំធ្វើពិធីគេហៅថាសែនព្រេនសូត្រមន្តសុំពរជ័យឲ្យដើម្បីយកថ្ងៃល្អចូលនៅឲ្យសុំសុខសบายសេរីសុខស្ដីដល់ពូផងដល់ម្ចាស់ជំនួយផងបាទហើយថ្ងៃនេះក៏ខ្ញុំមានជំនួយឧបត្ថម្ភបន្ថែមនិយាយតាមបងប្អូនបាទនិយាយទៅគឺកន្លងទៅផ្ទះហ្នឹងយើងមានកញ្ចប់ខ្ញុំបញ្ជាក់ប្រាប់ពូបាទកញ្ចប់ថវិកាពីលោកពូអ្នកមីងនិងកូននិងក្មួយគាត់នៅខាង Lenwood ខាងទីក្រុង Lenwood រដ្ឋ Washington State សហរដ្ឋអាមេរិកបាទលោកពូកៅសវីអ្នកមីងសាសរិទ្ធនិងកូនកូននិងក្មួយគាត់កញ្ចប់លុយរបស់គាត់ដំបូងហ្នឹងគឺ300បូកនឹងលុយក្មួយ250ទៀតយើងសរុបចូលគ្នាទៅ550បាទហើយបន្ទាប់មកទៀតគឺលុយខាងលោកពូអឹមប៉ោនិងអ្នកមីងស៊ីមឈឿនបាទគាត់នៅខាងមុនត្រីអាប្រទេសកាណាដាគាត់200បាទអញ្ចឹងសរុបទៅឡើង750បាទលុយខាងអ៊ំស្រីសនួនហេងបាទដែលគាត់ផ្ញើតាមអ៊ំយូវណ្ណាមក100អញ្ចឹងសរុបទៅ850បាទចុងក្រោយគេគឺលុយបងស្រីអិតរីបងប្រុសអៀងសុផាតបាទសប្បុរសជនខ្មែរនៅខាងញូវយ៉កស្តេតសហរដ្ឋអាមេរិកក៏ផ្ដល់មក$150ដែលលើកក្រោយគេណាគឺបាទចឹងបូកសរុបចូលគ្នាគឺទាំងមុនទាំងក្រោយ$1,000ត្រឹមបាទ$1,000ត្រឹមដែលយើងបានធ្វើឲ្យអាដៃនេះយើងទុកធ្វើអីសល់ឬក៏ទុកបាំងជាងនោះចាំងខាងក្នុងបាទបាទឥឡូវអត់តន់បាំងទេណាពូនៅចាំឲ្យសូតមុនហើយសិនអូទុកឲ្យកន្លែងទលាយសិនទុកឲ្យលោកគង់ខាងលិចបែរមុខមកកើតទៅនៅនោះអញ្ចឹងគាត់ឲ្យយើងទិញអីហើយបាទបាទទិញហើយអើនោះដែកនោះដែកនេះនោះអូមាននៅតែដែកបឈរយើងបន្តិចអូហ្នឹងនៅខ្វះបន្តិចបាទហើយនឹងបហាយដើនេះបាទហើយថ្ងៃនេះបងស្រីអិតរីបាទតាមពិតនិយាយទៅពូមេងអីដែលគាត់ជួយក៏គាត់ផ្ដាំផ្ញើដែរថាធ្វើម៉េចឲ្យជួយកត់គូពូឲ្យបានចាប់ចុងចាប់ដើមវាហៅកុំប្រឡែងពូចោលកដាលតលេបាទបាទបាទហើយពូពីមុនភ័យដែរខ្លាចប្រឡែងចោលខ្លាចអត់ខ្លាចទេតែហ្នឹងតើខ្លាចភ្លៀងមកវាធ្វើវាមិនកើតបាទតែឥឡូវនេះយើងឃើញថាបានរាំងមកមិននេះហើយថ្ងៃនេះមានដោយសារបងស្រីបាទបងស្រីអិតរីហើយនឹងបងប្រុសអៀងសុផាតដែលគាត់ធ្លាប់ជួយលពូ150លើកមុនណាណាហើយឥឡូវនេះគាត់មានកញ្ចប់លុយសម្រាប់ឲ្យខ្ញុំទុកគេហៅថាទុកឲ្យលពូឆ្លងផ្ទះបាទអាចទិញជាភួយជាមុងឬក៏ជាដូចថាសម្ភារៈប្រើប្រាស់មានអង្គមានអីចាំមើលខ្ញុំលៃមើលលពូសវីអ្នកមីងសារិតក៏គាត់ថាបើត្រូវការថវិកាអីដកយកទិញចាត់ចែងទៅចាំប្រាប់តាមនាងចាស់ព្រោះគាត់ផ្ដល់សិទ្ធមកសម្រាប់ធ្វើម៉េចឲ្យតាបានជួយឲ្យលពូបានរួចរាល់ហើយឥឡូវនេះដល់ថ្ងៃនេះក៏បងស្រីអិតរីគាត់ផ្ដល់ជំនួយមក$180ទៀតសម្រាប់ឲ្យខ្ញុំទុកគេហៅថាកញ្ចប់សម្រាប់បោះហើយទៀតហើយនោះជប់លៀងឆ្លងយើងនិយាយថាជប់លៀងឆ្លងចឹងចោអ៊ំពូមីងបាទដោយសារអីខ្ញុំគិតថាទី1ឲ្យលពូបោះហើយចុះឥឡូវខ្ញុំសួរអានេះមកបន្តិចលពូអានេះមូលហេតុអីដែលយើងធ្វើក្រើមចឹងអានឹងខនតាបោកវាតានេះសិនទីក៏មិនតាន់វីមិនតាន់អីចឹងណាចុះបើយើងទិញសំងឲ្យមកវីបន្តិចឲ្យវាឡើងស្អាតមិនដែរអានឹងបានទៅបានណាបាទទិញយើងដាក់វាទៅបាទហើយឥឡូវខ្ញុំសួរបន្តិចបើ V អស់អាឡុងហើយនឹងក្រើមអញ្ចឹងវាខុសគ្នាមិនខ្មិចវាខុសគ្នាតើសម្រស់ឬក៏សម្រស់ទេគាត់សម្រស់គុណភាពដូចគ្នាអត់អីបាទពួកខែភាសាទៅមិនទឹកឡើងមកដែរអញ្ចឹងណាបាទបាទខ្ញុំថាបើសិនជាខុសតើសម្រស់ទេបើយើងអត់ប៉ះពាល់អីទេយើងទុកក៏ទុកចុះតាមដែលពូចិត្តពូណាបាទតែបើថាពូចង់ធ្វើអស់អាឡុង
បាទតែខ្ញុំធ្វើតែប៉ុណ្្នឹងបាទថាតែប៉ុណ្្នឹងតែអ្វីដែលខ្ញុំសំណពោគឺសំដៅព្រោះជនដើរបាទយើងហៅថាកម្មជនដើរកម្មជនដើរមានកម្មបាទកម្មជនដើរហ្នឹងគឺសុំឲ្យស្អាតតិចមកព្រោះបាទបាទបាទអាហ្នឹងពូធ្វើខ្លួនឯងមែនបាទបាទអ្វីដែលខ្ញុំចង់សុំឲ្យស្អាតព្រោះមើលមើលមកងាយឲ្យយាយតាបងប្អូនមើលមុខផងមើលតែមុខបាទបាទអ្វីដែលខ្ញុំចង់ថាសុំឲ្យរៀងស្អាតដោយសារទីមួយយើងយល់ឃើញតែអំពូមីងចិត្តដើរខាងច្រកចូលខាងមុខវាដូចជាមុខយើងអញ្ចឹងណាមនុស្សស្អាតកន្លែងណាអត់សំខាន់ទេស្អាតក៏ស្អាតចុះកន្លែងផ្សេងបាទតែមុនគេគេមើលមុខសិនហើយគេមើលតម្រង់មុខពីមុខហើយផ្ទះយើងអញ្ចឹងដូចគ្នាអាច្រកទ្វារចូលអាចដើរឡើងហ្នឹងវាដូចជាតួខាងមុខអញ្ចឹងអញ្ចឹងបើខាងមុខហ្នឹងតុបតែងស្អាតខាងក្នុងខាងក្រោយហ្នឹងវាមិនសូវស្អាតតិចតួចក៏វាមិនសូវជាចោតជាបញ្ហាដែរដោយសារគេមើលអាពីមុខហ្នឹងជាសំខាន់បាទអញ្ចឹងខ្ញុំចិត្តខ្ញុំចង់ថាទី1ឲ្យពូជួយកែកុនប៉ូលីដាក់ធ្វើម៉េចឲ្យស្អាតរៀងស្អាតបន្តិចទី1ដើម្បីសុខភាពបាទបាទតែអ្វីដែលខ្ញុំបារម្ភលើសពីសុខភាពហ្នឹងគឺដោយសារចដៅយើងត្រូវជន់ឡើងអញ្ចឹងមិនមែនតែពូឯងអាចចៅអាចក្មួយក្មួយបងប្អូនអីក្មេងៗគ្នាដើរចុះឡើងខែភ្លៀងខែអលឹមគេហៅជើងសើមតំណប់ជើងស្បែកជើងអីសើមអាចល្អល់ហ៎ពូបាទអញ្ចឹងពូគិតបច្ចេកទេសថាធ្វើម៉េចកុំឲ្យល្អល់បាទក្នុងកែកទេសរបស់ពូពូជាងបាទបាទពូអានេះនេះយកមកមួយបាទកន្លះឆ្នាំមួយឆ្នាំទៅភ្លៀងមកដក់ទឹកដក់អីទៅវាទូខែភាសាកាន់ស្លែណាពូខែភាសាມັນពូថាទឹកលិចនេះឧទាហរណ៍ទឹកលិចអញ្ចឹងអស់នេះវានៅក្នុងទឹកកាលណានៅក្នុងទឹកវាដុះស្លែហើយបាទអញ្ចឹងតើសុំយោបល់ពូថាធ្វើម៉េចក្រើមក្រោយឬក៏ដាក់ទៅនេះទៅយើងគូសខ្វែងវាចុះឡើងចុះឡើងឲ្យវាជ្រៅបន្តិចទៅអត់អីបាទអានោះស្រេចតែបច្ចេកទេសពូទៅក្មួយគាត់ណានេះទេហើយអស់នេះអីពូអាចអានឹងកាត់វាធំនឹងបាទ BA ឲ្យរឿងមានសុខភាពរឿងស្អាតបន្តិចបាទបាទអញ្ចឹងយើងធ្វើឲ្យបានតែមកស្អាតសំរម្យទៅហើយរៀបចំដាក់ថ្ងៃទៅពូថ្ងៃដែលឡើងផ្ទះហ្នឹងពូចង់ធ្វើម៉េចនៅប្រាប់គួយតិចមកចិត្តពូមានតែមុនលោក2អង្គមកហើយទិញនំបចុកទិញអីដាំបាយឆ្លងទិញទួចអញ្ចឹងទៅនិយាយតាបងប្អូនហើយនឹងកូនចៅអញ្ចឹងណាបាទបានធ្វើឡើងចឹងក៏បានដែរថ្ងៃហ្នឹងចាំមើលខ្ញុំមកផ្ដិតយកនៅសកម្មភាពសប្បុរសជនដែលគាត់ជួយមកហ្នឹងគឺថ្ងៃហ្នឹងខ្ញុំមកធ្វើវីដេអូគេហៅថាបញ្ចប់ទី1គឺវិធីបកលផ្ទះជូនលោកពូឡើងផ្ទះថ្មីសេរីសុស្ដីហើយនឹងខ្ញុំនឹងសរុបចំណូលចំណាយក្នុងការធ្វើហើយនឹងថវិកាដែលសប្បុរសជនគាត់ជួយមកយើងត្រូវសរុបឡើងវិញទាំងអស់ពីព្រោះគាត់ជួយមកគឺខ្ញុំកាត់ទុកទាំងអស់លុយបានមកពីអំពូមេងបងបងដូចថាខាងណាប្រមាណគឺអត់ដែរបាត់បង់ទេបាទលុយដែលធ្វើហ្នឹងគឺខ្ញុំកត់ទុកទាំងអស់តែឥឡូវថ្ងៃនេះដែលលុយបងស្រីឥតរីហើយនឹងបងប្រុសអៀងសផាតគាត់ផ្ដាល់មកវាជិត200ទៀតណាប៉ុន្តែក៏ចប់ហ្នឹងខ្ញុំចង់ទុកយើងសម្រាប់ត្រៀមទិញជាខ្ញុំចង់ទិញជាអង្គជាសម្ភារៈហើយទុកសម្រាប់ជាកាដូពូទៅថ្ងៃយើងឡើងផ្ទះខ្លះណាបាទបាទតែឥឡូវហ្នឹងខ្ញុំចង់ផ្ដាល់ជូនពូខ្លះដើម្បីថាធ្វើម៉េចកែកនសម្ភារៈធ្វើប្រហែលជាប្រមាណទៀតអាចធ្វើបានព្រោះនេះវាចូលសំងពីរបាងយើងធ្វើមកស្អាតវានេះទៅឲ្យវាចូលពូថាខ្វះអាដៃចៃដាក់ឡៃណាមកនេះអាដៃប្រឈរយើដល់នេះឥឡូវបើខ្ញុំជូនពូ50ទៀតប៉ុណ្ណេះធ្វើប៉ុណ្ណឹងចូលបើនេះចូល70រៀលបាទចាត់ឲ្យឥឡូវខ្ញុំជូន8បាទសិនប៉ុណ្្នឹងចាទុក100សម្រាប់ទិញអីសម្ភារៈអីសម្រាប់យើងថ្ងៃជប់លៀងថ្ងៃឡើងផ្ទះណាបងប្អូនបាទបាទបាទអញ្ចឹងខ្ញុំជូន8ពូលុយនិយាយទៅលុយបងស្រីអត់រីបងប្រុសអៀងសផាតគាត់ជូនមកទាំងអស់សម្រាប់ចំណាយនៅក្នុងការងារផ្ទះលពូទេប៉ុន្តែយើងចង់លើកថាសម្រាប់ការធ្វើផងយើងទុកទិញជាសម្ភារៈអីសម្រាប់ថ្ងៃដែលពូជប់លៀងឡើងផ្ទះនឹងខ្លះទៀតអញ្ចឹងណានិយាយតាបងប្អូនអំពូមេងបាទអញ្ចឹងមើល80ពូគុណមើលអស់ហ្មង32,000បាទទៅចេះអញ្ចឹងទៅអញ្ចឹងពូចាត់ចែងតាមនឹងសិនបាទអញ្ចឹង32,000ទុកដាក់ប៉ុណ្ណឹងសិនបាទព្រោះយើងគិតតង់តង់អញ្ចឹងទៅចាំចុងក្រោយចាំសរុបទាំងអស់នេះនិយាយទៅគឺលុយដែលបងប្អូនសប្បុរសជនមានមីងទាំងអស់ដែលគាត់បានរួមចំណែកមកហ្នឹងគឺទាំងលោកពូកៅសវីអ្នកមីងសាទសរិទ្ធកូនក្មួយគាត់នៅខាងលីនវូតបាទលោកពូអឹមប៉ោអ្នកមីងស៊ីមឈឿននៅខាងម៉ុនត្រេអាលកាណាដាបាទអ៊ំស៊ីនូនហេងអ៊ំយូវណ្ណាបាទនៅសហរដ្ឋអាមេរិកដែរហើយនឹងបងស្រីអិតរីហើយនឹងបងប្រុសអៀងសផាតគាត់ជួយលើកមុន150ឥឡូវក៏ថែមលើកនេះ108ឥឡ
យប៉ែតែខ្ញុំដកឲ្យពូ80យកកែកុនបោះហើយបាទបាទបាទហើយហើយនៅសំ100ខ្ញុំទុកយើងថ្ងៃដែលហើយព្រាមពូអាតកតងយើងដាក់ថ្ងៃដើម្បីរៀបចំបាទពូខ្ញុំចង់ឲ្យបានចាប់ហើយទៅពូខែភ្លៀងហើយចាប់ហើយខ្ញុំបានរើរងទៅគិតកន្លែងផ្សេងទៀតបាទបាទបាទត្រូវគិតដូចជាផ្ទះកូនគាត់ត្រូវធ្វើគិតຫມិច្ចខ្ញុំត្រូវលេដែរហើយនឹងផ្ទះមានយាយតាមួយចំនួនទៀតឥឡូវខ្ញុំត្រូវធ្វើផ្ទះឲ្យលោកយាយទីវណ្ណានៅខាងចិត្តប្រសិទ្ធនោះមួយទៀតហើយនៅមានផ្ទះមួយទៀតដែលសប្បុរសជនសួរដែរគឺផ្ទះអ៊ំស្រីឡុងវឿនដែលនៅកដាវាលមួយកូនថាធ្លាប់បួសបាទហ្នឹងក៏សប្បុរសជនគាត់សួរដែរគាត់សួរថាគិតគូមើលអស់ផាយជាខ្ទង់ប្រមាណដើម្បីគាត់ចង់រួមគ្នាជួយធ្វើដែរអញ្ចឹងណាអញ្ចឹងវាបន្តបន្តទៅជិះមានការងាររហូតតែហើយមួយទៀតគឺតាក់ទងរឿងដីសហគមន៍ក៏ខ្ញុំមិនតាន់បានជំរាបដែរដីសហគមន៍ប្រហែលថ្ងៃនេះគឺខ្ញុំដុតដៃដុតជើងមែនតើនៅដីខាងសហគមន៍នៅខាងថ្នោតខ្ពស់គេហៅថាភូមិអេតចាយអំពូមីងខ្លះហៅថាភូមិសម្បត្តិជនដោយសារខ្ញុំអាសាទៅអញ្ចឹងនិយាយតាបងប្អូនគាត់រួមគ្នាគាត់រួមគ្នាជួយមកខ្ញុំមានលុយបានជាង2000ដុល្លារសម្រាប់ទិញប៉ុន្តែដីនោះវាចូលបើយើងទៅទិញអាឆ្ងាយដែរខ្ញុំនិយាយនោះដល់ពងស្ពឺនោះឆ្ងាយពួកគាត់ឆ្ងាយសាលាមែនតើពិបាកណាស់អញ្ចឹងខ្ញុំចង់រកម្ដុំតែគាត់នៅនឹងវិញហើយម្ដុំតែគាត់នៅនឹងមកប្លង់ហ្នឹងវាចូល7-6000ក្រាស់7000ហើយហើយនៅតើឈ្មោះនេះបានអស់ពោះ6-7គ្រួសារនោះដីមួយឡូដាក់វាតើឈ្មោះបើយើងទិញ2ឡូ3ឡូវារាប់ម៉ឺនទៅអស់លុយសប្បុរសជនច្រើនអញ្ចឹងឥឡូវនេះខ្ញុំកំពុងដុតដៃដុតជើងសហការមួយបងបងមូលដ្ឋានដើម្បីជួយរកកន្លែងណាដែលសម្រាប់ធូរថ្លៃហើយអាចនៅបានគឺបជ្រិតមិនខ្រោយឲ្យតែមានដីខ្លួនឯងនៅកុំឲ្យពិបាកចិត្តនៅដីគេទៅវាទឹះតលអញ្ចឹងបាទណាឥឡូវងាកមកសាច់រឿងនេះវិញបាទជំនួយបងស្រីអិតរីបងប្រុសអៀងសផាតនិងសប្បុរសជនដែលគាត់ជួយមកហើយរងចាំទស្សនាវគ្គបន្តបន្ទាប់រហូតដល់ថ្ងៃឆ្លងបញ្ចប់ខ្ញុំនឹងសរុបលបាយការណ៍ជូនទៅដល់សប្បុរសជនទាំងអស់គ្នាក្នុងការធ្វើផ្ទះពុជឿននេះឥឡូវខ្ញុំដក80សិនណាបាទជូនទៅពូ320000បាទអញ្ចឹងលុយនេះជាលុយរបស់បងស្រីអិតរីហើយនឹងបងប្រុសអៀងសុផាតចំនួនគាត់មាន180ដុល្លារក្រោយហ្នឹងណាបាទតែខ្ញុំជូនពូតែ80ទេនៅ100ទុកសម្រាប់យើងឆ្លងខ្វះខាតអីចាំយើងគិតបាទបាទបាទក្នុងក្នុងកញ្ចប់ហ្នឹងទេមិនអីទេបាទអញ្ចឹងពូមានពាក្យអីនិយាយទៅសប្បុរសជនហ្នឹងបាទខ្ញុំសូមអរគុណសប្បុរសជនទាំងអស់ទាំងក្រៅទាំងក្នុងប្រទេសអូមិននិយាយថាម៉េចខ្ញុំសូមជូនពរអស់លោកទៀតខាងប្រទេសក្រៅហ្នឹងសូមជួយឲ្យមានសេចក្តីសុខដីចម្រើនរស់ស៊ីមានបានប្រាថ្នាយ៉ាងណាសម្បត្តិមួយសម្បត្តិយ៉ាងណាឲ្យបានដូចដីប្រាថ្នាបាទអញ្ចឹងនិយាយតាអ៊ំពូមីងបងប្អូនទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់បាទបងស្រីអិតរីបងប្រុសអៀងសំផាតបាទកូនចៅវត្តធីតាកូសាបងប្រុសបងស្រីនៅខាងញូវយ៉កស្តេតបាទសហរដ្ឋអាមេរិកខាងដែលគាត់បានផ្ដល់ជំនួយមកបន្ថែម180ដុល្លារបន្ថែមទៀតបាទសម្រាប់ក្រុមគ្រួសាររបស់លោកពូក្នុងការធ្វើផ្ទះបាទបាទសូមគោរពអរគុណច្រើនជូនពរបងប្រុសបងស្រីសុខសប្បាយហេងហេងបាទក៏ដូចជាជូនពរដល់អ៊ំពូមីនិងជាលោកតាបាទមានសប្បុរសជនដែលធ្លាប់រួមគ្នាជួយមកបាទលោកពូកៅសុវីអ្នកមានសត្វសរិទ្ធនិងកូននិងចៅនិងក្មួយនៅខាងនៅខាងលៀនវូតបាទ Washington State ដែលបានជួយជំនួយឧបត្ថម្ភមកក្តីលោកពូអឹមប៉ោនអ្នកមានស៊ីមឈឿនក្តីបាទអ៊ំស្រីស៊ីនុនហេងអ៊ំស្រីយូវណ្ណាក្តីនិងបងស្រីអិតរីបងប្រុសអៀងសុផាក្តីសប្បុរសជនទាំងអស់គ្នានិងអ៊ំពូមីនិងជាលោកតាអ្នកទស្សនាអ្នកចូលរួមលើកទឹកចិត្តទាំងអស់បាទសូមជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនធូរដំណើរទីចិត្តឆ្ងាយសុខសប្បាយទាំងអស់គ្នាបាទជាកិច្ចចំក្រោយនេះខ្ញុំបាទសម្បត្តិជនហើយនិងលោកពូចំជឿនបាទសូមអរគុណគោរពជំរាបលាបាទ